ទ្យាល័យមងសីថ្ងៃនេះបាននាំក្មេងៗដែលជួបការលំបាកខ្លាំងក្នុងការសិក្សារៀនសូត្រ ដែលពួកក្មេងៗទាំងនេះជាសិស្សវិទ្យាល័យមងសី ហើយកំពុងជួបការលំបាកខ្លាំងក្នុងការសិក្សារៀនសូត្រ។ សូមជម្រាបថា ថ្ងៃនេះសមាគមទ្រទ្រង់ពុទ្ធសាសនាបាននាំអំណោយមានអង្គមួយអ្នកមួយក្រុង ហើយទឹកត្រីមួយយួរ និងព្រះចៅអធិការវត្តពោធិរាមព្រះអង្គពេជ្រកណា ព្រះអង្គកណា ព្រះអង្គពេជ្រចៅអធិការវត្តពោធិរាមហៅវត្តពោនេះ លោកក៏មានសម្ភារៈមួយចំនួនចែកជូនដល់យុវជនទាំងអស់នេះដែរ គឺក្នុងមួយអ្នកមួយអ្នកទទួលបានធុងទឹកកកមួយ បំពង់ទឹកក្តៅមួយ ឆ្នាំងដាំបាយមួយ ចានស្រាក់មួយ ហើយនឹងបច្ច័យផ្ទាល់របស់ព្រះអង្គជូនទៅក្មួយៗក្នុងមួយអ្នក 15,000 រៀល។ សូមបញ្ជាក់ថា វិទ្យាល័យមងសីឆ្នាំនេះមានសិស្សសរុបចំនួន 1574 នាក់ ដែលយុវសិស្សទាំងឡាយនោះមកពីគ្រប់ឃុំទាំងអស់នៅក្នុងស្រុកមងសី រួមមាន 9 ឃុំណា។ ហើយថ្ងៃនេះយើងបានជ្រើសរើសយកតែសិស្សដែលលំបាកខ្លាំងជាងគេចំនួន 14 នាក់ ដោះស្រាយជូនតែក្មួយៗដែលលំបាកខ្លាំងណា លំបាកខ្លាំងចំនួន 14 រូប ក្នុងនោះមានមកពីឃុំគៀដែលឆ្ងាយជាងគេខាងព្រៃទទឹងណាអ្នកគ្រូ បាទ ខាងព្រៃទទឹងខាងអីគេរកាឈ្មោល បាទ ហើយខាងកកោះ កកោះមកតាំងពីស្រែអូ ស្រែអូណាណា ស្រែអូអូនមួយ ស្រែអូណា ស្រែអូនេះកកោះ បាទ ស្រែអូ ហើយនោះអានោះអាឆ្ងាយជាងគេព្រៃទទឹង បាទ ព្រៃទទឹង ហើយមានមកពីជ្រៃយើងនេះដែរ ចុងសណាយ បាទណា អានេះហ៎ នេះនេះអានេះជ្រៃចុងសណាយយើងនេះនៅខាងសាលាតែម្ដង បាទ នៅខាងដូនត្រីនោះ ដូនត្រី ដូនត្រី បាទ បើគិតពីមងទៅប្រហែលជាប្រហែលគីឡូអូនណា ដូនត្រី 20 គីឡូជាងពីសាលារៀន ពីសាលារៀន បាទ 4 គីឡូម៉ែត្រទើបមកដល់មករៀនបាន ដូចត្រូវមកស្នាក់នៅសាលា បាទ ហ្នឹងហើយ มันមានលទ្ធភាពដើម្បីជិះទៅជិះមកទេ ហ្នឹងហើយ ក៏សូមអំពាវនាវដល់សប្បុរសជនសូមមេត្តាជួយបន្ថែមទៀតនឹង។ ហើយក្នុងឱកាសនេះក៏សូមថ្លែងអំណរគុណចំពោះព្រះអង្គព្រះចៅអធិការវត្តពោនេះ ហើយនឹងសមាគមទ្រទ្រង់ពុទ្ធសាសនា លោកជឹមតុងបេង អ្នកស្រីជៀនពេជ្រ បាទ ដែលបាទធានសមាគមទ្រទ្រង់ពុទ្ធសាសនានៅសហរដ្ឋអាមេរិកនឹង ដែលបានជួយ បាទ សូមថ្លែងអំណរគុណ ហើយសូមគោរពជូនពរលោកអ្នកទាំងឡាយជាសប្បុរសជននោះឲ្យជួបប្រទះតែនឹងពុទ្ធពរ គឺអាយុវណ្ណៈសុខៈពលៈ កំបីគ្លៀងគ្លៀតឡើយ បាទ សូមអរគុណ។ ខ្ញុំបាទតំណាងឲ្យលោកជឹមតុងបេង អ្នកស្រីជិនពេជ្រ ក៏បានទទួលដំណឹងថា មានសិស្សសាលាវិទ្យាល័យមុងរុស័យដែលក្រីក្រ ហើយផ្ទះឆ្ងាយ ដោយលោកគ្រូនាយកបានជម្រាបអញ្ចឹងថា មានអ្នកខ្លះហ្នឹងគឺផ្ទះរហូតដល់ជាង 20 គីឡូពីសាលា ហើយឪពុកម្ដាយក៏ក្រីក្រទៀត ពុំមានលទ្ធភាពទៅមក ក៏ដេកនៅនឹងសាលា ហើយសាលានោះក៏ឧបត្ថម្ភ ឥឡូវនេះហួសពីការឧបត្ថម្ភរបស់សាលាទៅទៀត ឥឡូវគឺគាត់ក៏បានតំណាក់តំណងមកសមាគមទ្រទ្រង់ពុទ្ធសាសនា សូមឲ្យជួយផ្ដល់ជាជំនួយ ហើយអញ្ចឹងដែរក៏សមាគមទ្រទ្រង់ពុទ្ធសាសនាខ្ញុំក៏មានអង្គមួយការុង ទឹកស៊ីអ៊ីវមួយយួរ សម្រាប់ជួយដល់ក្មួយក្មួយដែលមានការខ្វះខាតទាំង 14 នាក់។ ហើយចំណែកព្រះគ្រូចារិកាវត្តពោធិរាមព្រះអង្គខាងនេះ គឺព្រះអង្គពេជ្រ ព្រះគ្រូចារិកាវត្តពោជាវត្តមួយស្ថិតនៅចំកណ្ដាលទីប្រជុំជនស្រុកមងឫស្សីតែម្ដង គឺមានធុងទឹកកកមួយ ឆ្នាំងមួយ ចានស្រាក់មួយ បំពង់ទឹកក្តៅមួយ និងលោកមានថែមបច្ច័យ 15,000 រៀលទៀត ព្រោះដើម្បីជួយជាជំនួយដល់ក្មួយក្មួយដែលគ្នាខំសិក្សារៀនសូត្រហើយពុំមានលទ្ធភាពនឹងវិលទៅមកផ្ទះ។ និយាយចំឥឡូវយកសាលាជាទីពឹងណាគុណណាណា អញ្ចឹងហើយក្នុងនោះដែរ ខ្ញុំក៏បានទទួលបច្ច័យបន្ខ្លះដែរពីសប្បុរសជនខ្មែរនៅសហរដ្ឋអាមេរិកដែលបានចូលរួមចែកជាអំណោយលោកជេងឈុនលេងអ្នកស្រីលឹមសុកព្រមទាំងកូនចៅចូលចែកក្មេងៗ4នាក់50ដុល្លារគឺសូមអភ័យទោសផងដែរថាដែលបងប្រុសបងស្រីដែលឲ្យខ្ញុំចែកក្មេង4នាក់50ដុល្លារហ្នឹងខ្ញុំបានទៅដល់ផ្ទះក្មេងហ្នឹងហើយតែម្ដាយក្មេងហ្នឹងបាននាំក្មេងហ្នឹងទៅថៃអស់បាត់ទៅហើយបាទដល់អញ្ចឹងខ្ញុំបានសម្រេចថាយកបច្ច័យហ្នឹងមកដាក់ចូលទៅក្នុងសមាគមសម្រាប់ជាអង្គចែកកូនក្មេងដែលគ្នាកំពុងរៀនសូត្រវិញព្រោះក្មេងទាំង4ដែលអ្នកបងបានផ្ញើបច្ច័យមកហ្នឹងបានទៅតាមម្ដាយនៅស្រុកថៃបាត់ហើយណាសុំទោសដល់លោកជេងឈុនលេងអ្នកស្រីលឹមសុកព្រមទាំងកូនចៅដែលមានបំណងជួយឲ្យក្មេង4នាក់នោះបានចូលរៀនតែឥឡូវធ្វើម៉េចបើខ្ញុំទៅដល់ផ្ទះ2ដងហើយគេថាឥឡូវទៅថៃបាត់ទៅហើយហើយទន្ទឹមនេះដែរក៏មានអ្នកចូលរួមម្នាក់ទៀតដែរអ្នកស្រីអែលវ៉ាន់ឌីបងស្រីអែលហ៊ីងជួយជនក្រីក្រ20ដុល្លារឲ្យរិន10ដុល្លារអូមានឲ្យខ្ញុំ10ដុល្លារផងបាទហើយក៏មានជឹមរ៉ូបឺត100ដុល្លារកញ្ញាហេឡែន100ដុល្លារលោកជឹមតុងបេងអ្នកស្រីជិនពេជ្រ100ដុល្លារនេះជាសទ្ធាជាថ្លារបស់ពុទ្ធបរិស័ទខ្មែរដែលជាមហាពុទ្ធសាសនូបឋមនៅឯនីសមុទ្រព្រមទាំងលោកប្រធានជឹមតុងបេងអ្នកស្រីជិនពេជ្រដែលមានទឹកចិត្តអាណិតអាសូរដល់ក្មួយៗទាំង14រូបនេះហើយគឺថារៀនថ្នាក់ទីប្រមាណក្មួយកណេះថ្នាក់ទី10ទៅហើយក្មួយនៅណាដែរនៅស្រែអូនៅស្រែអូស្រែអូពីនេះទៅស្រែអូគិតទៅប្រហែលជា10ប្រហែលជា14គីឡូម៉ែត្រពីសាលាអាយ៉ូឆ្ងាយមែនតើណាបងប្អូនពុទ្ធបរិស័ទហើយដូចហើយក្មួយមានបងប្អូនប្រហែលអ្នកដែរមាន3នាក់3នាក់ហើយមានស្រែមានភ្លឺធ្វើគេដែរអត់ទេអត់ទៀតហើយចឹងមករៀនហ្នឹងគឺថាមកស្នាក់អាស្រ័យពឹងផ្អែកលើសាលាតែហ្មងបាទអញ្ចឹងសូមបងប្អូនពុទ្ធបរិស័ទទាំងអស់ឃើញហើយថាទាំងខ្ញុំទាំងព្រះគ្រូចារិកាគឺថាចែកអំណោយពិតជាបានដល់សិស្សក្រីក្រអ្នកក្រយ៉ាងពិតប្រាកដមិនមែនថាបពពួកនិយមចែកឲ្យអ្នកមានអ្នកអីទេអត់ទេព្រោះតែព្រះគ្រូចារិកាក៏លោកមានសទ្ធាដែរទៅហើយបងប្អូនណាអញ្ចឹងក៏សូមជូនពរដល់បងប្អូនពុទ្ធបរិស័ទទាំងអស់នៅឯនេះសមុទ្រឲ្យជួបប្រទះតែសេចក្តីសុខនិងចម្រើនគ្រប់គ្នាទៅណាហើយក៏សូមអញ្ជើញតំណាងអាជ្ញាធរដែនដីជាបឋមនេះខ្ញុំសូមសម្ដែងនៅការគោរពពីចម្ងាយចំពោះលោកជឹមតុងបេងព្រមទាំងអ្នកស្រីជិនពេជ្រជាប្រធានសមាគមទ្រទ្រង់ពុទ្ធសាសនានៅសហរដ្ឋអាមេរិករួមទាំងអស់លោកដែលជាសប្បុរសជនទាំងអស់ចាជាទីគោរពនិងជាទីរាប់អានកណ្ណាសូមនមស្ការថ្វាយបង្គំព្រះគ្រូព្រះចៅអធិការវត្តព្រះពោធិវត្តពោធិយារាមចាព្រះអង្គពេជ្រកណាសូមថ្វាយបង្គំចាថ្ងៃនេះខ្ញុំតាងនាមជួសអាជ្ញាធរដែនដីចាតែសម្រាប់ឃុំគៀនាងខ្ញុំថ្ងៃនេះគឺបានមកទទួលនៅអំណោយសប្បុរសធម៌ពីអស់លោកលោកស្រីព្រមទាំងព្រះអង្គចំនួន3រូបខ្ញុំពិតជាមានចិត្តរំភើបមែនទែនខ្ញុំគិតថាកុមារសិស្សទាំងអស់នេះមិនបាច់តែនៅក្នុងឃុំនាងខ្ញុំទេទោះនៅទីណាក៏ដោយឲ្យតែជាជនក្រីក្រហើយសុទ្ធតែបានទទួលការយកចិត្តទុកដាក់អំពីសមាគមទ្រទ្រង់ពុទ្ធសាសនាក៏ដោយពីប្រតិសប្បុរសរបស់ព្រះអង្គដែលលោកបានចូលរួមក្នុងឱកាសនេះគឺមានគោលបំណងជួយចាជួយដល់ក្មេងៗទាំងអស់នោះឲ្យមានសង្ឃឹមក្នុងការរៀនសូត្រផ្ដល់ជាស្បៀងផ្ដល់ជាទីជម្រកសម្ភារៈប្រើប្រាស់ឃើញថានាងខ្ញុំពិតជារំភើបចិត្តមែនទែនចាស់មិនដឹងជានឹងថ្លែងយ៉ាងណាឲ្យអស់ពីទឹកចិត្តដែលនាងខ្ញុំរំភើបទេចាមានតែម្យ៉ាងគត់គឺសូមបួងសួងដល់គុណកាយទាំងអីបារមីដែលមានឫទ្ធិគ្រប់ព្រះអង្គទាំងអស់ទេវតាសូមលោកជួយតាមថែរក្សាអស់លោកលោកស្រីជាសប្បុរសជនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសសូមទទួលបាននូវពុទ្ធពរទាំងឡាយ4ប្រការមានអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សលោកសម្បត្តិទេវតាសម្បត្តិព្រះនិព្វានអស់លោកអ្នកម្ចាស់ទានប្រាថ្នានៃសម្បត្តិណាសូមអនុមោទនាចាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនព្រមទាំងលោកគ្រូអ្នកគ្រូហើយនិងលោកគ្រូចៅអធិការវត្តពោផងដែរខ្ញុំថ្ងៃនេះខ្ញុំមានអារម្មណ៍ថារំភើបត្រេកអរមែនទែនដែលបានសប្បុរសជនបានជួយផ្ដល់នៅអង្គហើយព្រមទាំង លោកចៅអធិការវត្តពោលោកតាបានផ្ដល់នៅសម្ភារៈប្រើប្រាស់ដូចជាធុងទឹកកកចានស្រាក់ប៉ាន់ទឹកក្តៅឆ្នាំង ប្រើប្រាស់ប្រចាំថ្ងៃណា ចាព្រមទាំងបច្ច័យ15,000ដល់នាងខ្ញុំផងដែរ។ ហើយខ្ញុំក៏សូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជននៅតាមរយៈសមាគមអ្នកទ្រទ្រង់ព្រះពុទ្ធសាសនា។ ខ្ញុំសូមជូនពរឲ្យសប្បុរសជនទាំងអស់ព្រមទាំងលោកគ្រូនាយកអ្នកគ្រូត្រីចន្ទ្រីព្រមទាំងអង្គប្រុសហើយនិងលោកតាចាស់អធិការវត្តពោឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានមានអាយុវែងយឺនយូរព្រមទាំងមានសុខភាពល្អគ្រប់។ ខ្ញុំសូមអរគុណ។